រមម្នាក់ដែលបង្ហោះ Facebook គំរាមប្រាអំពើហិង្សាប្រឆាំងលោកប្រធានាធិបតី Joe Biden និងមន្ត្រីដទៃទៀតត្រូវបានបាញ់សម្លាប់អំឡុងការវាយឆ្មក់របស់ FBI កាលពីថ្ងៃពុធទី9ខែសីហាពេលវេលានៅសហរដ្ឋអាមេរិកទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយអ្នកងារ FBI បានចូលឆែកឆេរផ្ទះរបស់លោក Craig Robertson ក្នុងរដ្ឋ Utah ប៉ុន្មានម៉ោងមុនដំណើរទស្សនកិច្ចរបស់លោក Biden ទៅកាន់ទីនោះយោងតាមបណ្ដឹងប្រមទ័នលោក Robertson បានបង្ហោះការគំរាមកំហែងនៅលើ Facebook ប្រឆាំងនឹងលោក Biden និងរដ្ឋអាជ្ញាដែលកំពុងធ្វើការជាមួយសំណុំរឿងប្រមទ័នប្រឆាំងលោក Donald Trump បណ្ដឹងប្រមទ័នបានគូបញ្ជាក់ពីសារដែលលោក Robertson បង្ហោះលើ Facebook រួមទាំងរូបភាពនៃកំភ្លើងនិងការគំរាមសម្លាប់លោក Biden និង Alvin Bragg លោកពីនេះសារផ្សេងទៀតក៏បានផ្ដោតទៅលើអគ្គមេធាវីសហរដ្ឋអាមេរិក Merrick Garland និងអគ្គមេធាវីទីក្រុង New York លោកស្រី Letitia James ផងដែរ Robertson បានបង្ហោះនៅលើ Facebook ថាលោកលឺថាលោក Biden នឹងមក Utah យកឈុតបន្លំខ្លួនរបស់លោកចេញហើយហើយសម្អាតធូលីចេញពីកំភ្លើង M24 ទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាសារមួយក្នុងចំណោមសារនឹងរូបថតអាវុធជាច្រើនដែលបង្ហោះលើគណនី Facebook ចំនួន2របស់លោក Robertson ប៉ុណ្ណោះនៅមានសារគម្រាមជាច្រើនទៀតដែលគេមិនបញ្ចេញគួរបញ្ជាក់ថាលោក Robertson ត្រូវបានភ្នាក់ងារសហព័ន្ធចាប់ផ្ដើមតាមឃ្លាំមើលនៅក្នុងខែមីនាបន្ទាប់ពីគាត់បង្ហោះសារគម្រាមកំហែងប្រឆាំងនឹងលោក Bragg នៅលើបណ្ដាញទំនាក់ទំនងសង្គម True Social ដែលជាបណ្ដាញទំនាក់ទំនងរបស់លោក Trump